អត្រាការប្រាក់ប្រាក់បញ្ញើមានការប្រកួតប្រជែងបំផុតនៅលើទីផ្សាររូបិយប័ណ្ណចម្រុះបាទសូមគោរពជំរាបសួរប្រិយមិត្តទស្សនិកជនមកកាន់នៃវគ្គសម្ភាសន៍ភ្ញៀវសម្រាប់ភ្ញៀវរបស់យើងនៅថ្ងៃនេះគឺអាដាមសឹមស៊ីថាដែលជាអគ្គនាយករដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញហើយសម្រាប់កិច្ចសម្ភាសន៍របស់យើងថ្ងៃនេះតកតងទៅនឹងមានចំណងមួយចំនួនរបស់បងប្អូនប្រជាពលរដ្ឋដែលតកតងទៅនឹងគាត់ថាតម្លៃទឹកវាហាក់ឡើងថ្លៃយើងចង់ដឹងថាតើមានការបញ្យលអ្វីខ្លះពីសំណាក់អាដាមយើងទៅជួបជាមួយអាដាមនិយាយអាដាមបាទបាទអាដាមចង់ឲ្យអាដាមបញ្យលតកតងទៅនឹងបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនគាត់លើកឡើងថាការកត់លុយក៏ដូចជាការកណីផ្លៃទឹកថ្មីហ្នឹងវាហាក់ដូចជាឡើងការប្រើប្រាស់គាត់បរិមាណណដែរតែលុយវាអស់លើពីមុនតើតកតងនឹងចំណងមួយនេះអាយដាមមានការបញ្យលអីជូនបងប្អូនប្រជាពលរដ្ឋបាទបាទអរគុណដល់បណ្ដាញទូរទស្សន៍កម្ពុជា CNC បាទខ្ញុំការយកព័ត៌មានក្នុងថ្ងៃនេះអញ្ញាតខ្ញុំជម្រាបជូនថារដ្ឋកោទឹកស្វ័យក្រមវិញបានអនុវត្តនៅសេចក្តីសម្រេចលេខ149របស់ក្រសួងសាកម្មនិងសិប្បកម្មស្ដីពីការកែប្រែថ្លៃលក់ទឹកស្អាតរបស់រដ្ឋកោទឹកស្វ័យក្រុងពេញដោយយោងទៅលើសេចក្តីប្រកាសលេខ146របស់ក្រសួងសាកម្មនិងសិប្បកម្មដែលនិយាយអំពីការលក់ទឹកស្អាតជូនទៅដល់ប្រជាពលរដ្ឋក្រីក្រក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសជាគោលការណ៍រួមបាទនៅក្នុងនោះយើងឃើញហើយថាតម្លៃទឹកពីមុនមកដែលលោកបានសួរហ្នឹងគឺពីមុនមកយើងមានតម្លៃទឹកតាំងពីឆ្នាំ2001បាទបាទ2001ដែលនោះសម្រាប់ថាលក់ទឹកទៅតាមប្រភេទអាជីវភាពស្ថាប័នរដ្ឋនិងតំណាងចែកចាយព្រមទាំងឧស្សាហកម្មបាទឧស្សាហកម្មនិងសិប្បកម្មជាដើមដែលនៅក្នុងនោះមានតម្លៃទាបបំផុតនោះគឺពី0ម៉ែត្រគីបដល់7ម៉ែត្រគីប550រៀលបាទរួចហើយពី8ម៉ែត្រគីបដល់15ម៉ែត្រគីប770រៀលពី16ដល់50 1100រៀលនិងលើសពី50ម៉ែត្រគីបពី1270រៀលនេះប្រែជាតម្លៃចាស់តម្លៃចាស់បាទបាទហើយតម្លៃថ្មីអាហ្នឹងសម្រាប់ជីវភាពអាសាកម្មហ្នឹងគឺមិនប្រែប្រួលទេសម្រាប់ការប្រកាសរបស់ក្រសួងដែលបានចេញឲ្យយើងអនុវត្តនេះព្រមទាំងការប្រជុំក្រុមប្រឹក្សាភិបាលដែលបានសម្រេចថាអនុវត្តទៅតាមការប្រកាសនេះគឺយើងបានធ្វើការប្រកាសចែកជូនព័ត៌មាននេះដល់សាធារណជនបើគិតទៅតាំងពីថ្ងៃដែលបានចេញសេចក្តីប្រកាសនោះមកម្ល៉េះបាទហើយយើងមានការប្រជុំក្រុមប្រឹក្សាភិបាលក៏យើងបានចេញប្រកាសនៅក្នុងខែថ្ងៃទី2ខែមិថុនាឆ្នាំ2017បាទស្ដីពីការសម្រេចអនុវត្តទៅតាមប្រកាសនេះនៅក្នុងប្រកាសថ្មីនេះឃើញថាជីវភាពមិនលើសពី3ម៉ែត្រគីបស្មើនឹង400រៀលហើយមិនលើសពី7ម៉ែត្រគីបគឺ500រៀលបាទនេះដល់2កម្រិតនេះបាទចោះថោកជាងមុននោះអា3ម៉ែត្រគីបចោះថោក150រៀលរួចហើយអា7ម៉ែត្រគីបនេះគឺចោះថោកជាងមុននោះ50រៀលពីមុនវា550បាទដោយឡែកពី7ទៅ15ពី16ទៅ50ពីលើសពី50នោះតម្លៃនៅដដែលបាទតម្លៃនៅ1010រៀល1010រៀលនិង1270រៀលដែលលើសពី50ម៉ែត្រគីបបាទព្រោះអីថាដើម្បីឲ្យបានប្រជាពលរដ្ឋដែលប្រើប្រាស់ទឹកក្រីក្រប្រើប្រាស់ទឹកពិតប្រាកដនោះគឺយើងបានធ្វើការស្ថិតិត្រួតពិនិត្យមើលថាតើគាត់ប្រើអស់ប្រមាណអញ្ចឹងហើយកម្រិតទី1ត្រឹម700ម៉ែត្រគីបសំទោសត្រឹម7ម៉ែត្រគីបនេះគឺយើងលក់ថោកជាងថ្លៃដើម
បើជាការពិតទៅថ្លៃដើមផលិតរបស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញគឺក្នុងរង្វង់970រៀលក្នុង1ម៉ែត្រគូបគឺយើងលក់ថោកជាងថ្លៃដើម 50% នោះបាទ 50% នៅត្រឹម7ម៉ែត្រគូបដំបូងសូមកាត់អាយដាមតិចចុះតេតងបើសិនជាក្នុង1ខែគាត់អាចប្រើគ្រាន់នេះក្នុង7ម៉ែត្រគូបនឹងអាយដាមបើតាមការមើលឃើញក្នុងការប្រើប្រាស់គ្រាន់នោះយើងបានធ្វើការសិក្សាស្ថិតិនៃសិក្សាសង្គមច្បាស់លាស់បាទក្នុងចង់ជម្រាបជូនថាមុននឹងពេលយើងផលិតនៅតារាងថ្លៃលក់ទឹកគឺយើងធ្វើការសិក្សាសង្គមដឹងថាតើប្រជាពលរដ្ឋប្រើប្រាស់ទឹកសម្រាប់ជីវភាពរស់នៅពិតប្រាកដនឹងប្រមាណក្នុងរយៈពេល1ខែក្នុងមួយគ្រួសារបាទយើងរកឃើញថាក្នុងមួយគ្រួសារប្រើសម្រាប់ជីវភាពពិតប្រាកដមិនលើសពី7ម៉ែត្រគូបទេក្នុងមួយខែសម្រាប់គ្រួសារប្រមាណ5នាក់អីបាទប្រហែលជា5នាក់បាទជាមធ្យមគឺប៉ុណ្ណឹងបាទហើយយើងគិតឃើញសង្កេតឃើញទៀតថានៅក្នុងអ្នកដែលប្រើលើសពី7ម៉ែត្រគូបគឺលើសពីសក្តីត្រូវការពិតប្រាកដអញ្ចឹងបាទតែជាក់ស្ដែងដល់ខ្ញុំចោះទៅជួបពលរដ្ឋគាត់ការប្រើរបស់គាត់ភាគច្រើនអាចលើសដល់តិចបំផុតដូចជា30គូបដែរក្នុងកាយបាត់គាត់អញ្ចឹងវាអាចទេអាចតម្លៃយ៉ាងម៉េចព្រោះ7គូបអាចប្រើមិនគ្រាន់ទេអាចតម្លៃយ៉ាងម៉េចតម្លៃហ្នឹងអឺ7គីបមិនមែនប្រើមិនគ្រាន់ទេ7គីបច្រើនណាបាទប៉ុន្តែអ្នកដែលប្រើលើសពី7គីបសម្រាប់គេយើងហៅថាជាមូលដ្ឋានក្នុងការប្រើប្រាស់ហ្នឹងណាលើសពីហ្នឹងគឺអាចប្រើប្រាស់ផ្សេងទៀតការបោកគក់ច្រើនការប្រើប្រាស់ឧបករណ៍បោកគក់ហ្នឹងមិនបានសមស្របក្នុងការសំចៃទឹកការប្រើប្រាស់បង្គន់អនាម័យហ្នឹងពុំបានប្រើប្រាស់នៅឧបករណ៍ពុំសមសំចៃទឹកបាទហើយក៏មានអ្នកខ្លះបងប្អូនខ្លះយើងក៏យកទឹកហ្នឹងទៅលាងឡាននៅក្នុងផ្ទះរបស់គាត់គាត់មានឡានមានម៉ូតូក៏គាត់យកទៅបាញ់លាងក៏គាត់អាចយកជំនួសឲ្យបោសផ្ទះណាគាត់យកអតយោទៅទៅបាញ់ដីបាទហើយទៅស្រោចស្មៅជាដើមឡាក់ឡាក់វាមានច្រើនបើសិនជាយើងសង្កេតមើលអ្នកដែលត្រូវការទឹកប្រើប្រាស់ពិតប្រាកដយើងធ្វើស្ថិតិប្រជាពលរដ្ឋដែលទិញទឹកគេប្រើមុននឹងយើងដាក់ទៅតំបន់ណាមួយយើងសិក្សាទិញទឹកគេប្រើនឹងក្នុង1ខែគាត់ទិញទឹកគេអស់ប្រមាណឡានហើយមួយឡានមានប្រមាណគីបហើយគាត់បង់ថ្លៃទឹកហ្នឹង1ម៉ែត្រគីបប្រមាណរហូតដល់1ម៉ែត្រគីបជិត20,000រៀលក៏មានដែរបាទបាទហើយគាត់ទិញក្នុង1ខែប្រមាណឡានហ្នឹង1ខែរីហោមួយឡាន4ម៉ែត្រគីបអញ្ចឹងអ្នកខ្លះប្រើអស់1ឡានអ្នកខ្លះប្រើអស់2ឡាន maximum បាទនេះជាសេចក្តីត្រូវការប្រើប្រាស់ប្រចាំថ្ងៃរបស់គាត់អាយដាមចង់ឲ្យអាយដាមរំលឹកតទៅនឹងសំណួរនឹងវិញដោយសារថាតើអាយដាមទទួលស្គាល់ទេថាដែលចម្លើយសំទុះគឺការលើកឡើងរបស់ពលរដ្ឋគាត់ថាការប្រើប្រាស់គាត់បរិមាណដែរតែលុយលើពីមុនអាយដាមទទួលស្គាល់ថាវាឡើងថ្លៃទេឬចុះយ៉ាងម៉េចអានោះអាហ្នឹងវាមិនមែនជាការឡើងថ្លៃទេគឺយើងការគិតទៅតាមបាទការគិតថ្លៃទឹកនោះទៅតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាភិបាលដែលមានការប្រជុំក្រុមប្រឹក្សាភិបាលនៅក្នុងអាណត្តិទី6លើកទី1បាទគិតគូគ្នាអំពីថាតើយើងត្រូវគិតយ៉ាងម៉េចក្នុងការកែប្រែនៅក្នុងតម្លៃទឹកនេះយើងត្រូវសរសេរកម្មវិធីយ៉ាងម៉េចរបស់កុំព្យូទ័រនៅក្នុងការចេញវិក័យប័ត្រយើងបានអាខានក្នុងការចេញវិក័យប័ត្របានឲ្យយើងឈប់ផលិតវិក័យប័ត្រត្រឹមថ្ងៃទី15ខែ3អត់សំទុខខែ5អញ្ចឹងពី15ខែ5ដល់15ខែ6បាទប៉ុន្តែ15ខែ6ក៏មិនទាន់បានទៅទៀតព្រោះយើងទើបតែមានការប្រជុំសម្រាប់គ្នាថាត្រកិតរបៀបម៉េចហើយត្រូវឲ្យខាងអ្នកជំនាញខាងសរសេរនៅកម្មវិធីវិក័យប័ត្រនេះគេកែសម្រួលនឹងអញ្ចឹងក្នុងការគិតនោះវាត្រូវស៊ីពេលយឺតបន្តិច
អញ្ចឹងរយៈពេលនោះយើងអាចបានចេញវិក័យប័ត្រជូនគាត់ទេបាទដូច្នេះហើយបានជានៅពេលដែលយើងចេញវិក័យប័ត្រជូនគាត់យើងត្រូវយោងអាចំនួនដែលគាត់បានប្រើរួចហើយមិនបានចេញវិក័យប័ត្រអសល់នោះបាទដល់យើងគិតយកមកគិតជាមធ្យមភាគក្នុងមួយខែហ្នឹងទៅវាមិនមែនអ្នកខ្លះថា2ខែមួយខែមិនក៏ច្រើនជាង2ខែបរិមាណទឹកគាត់ប្រើបាទ2ខែចាស់ដែលយើងអាចបានចេញវិក័យប័ត្រជូនគាត់បាទហើយយើងត្រូវបូកអានឹងចូលមកវិញដូច្នេះហើយបានជានៅក្នុងវិក័យប័ត្រយើងឃើញគិតពីថ្ងៃទីប្រមាណដល់ថ្ងៃទីប្រមាណរយៈពេលវាលើសពី30ថ្ងៃបាទនោះក៏ឃើញថាជាការគិតថាមើលឃើញហ្នឹងចំនួនទឹកមួយខែមិនក៏ច្រើនដូចពីខែនេះជាចំណងរបស់គាត់ប៉ុន្តែក្នុងការគិតគឺយើងប្រើដល់កម្រិតណាគឺយើងគុណនឹងកម្រិតនោះឯងបាទត្រង់កម្រិតគុណនេះដែរខ្ញុំក៏ឃើញថាក្នុងវិក័យប័ត្រចាស់គឺយើងគុណនឹង3កម្រិតឧបមាថា50គីបកម្រិត14គីបយកទៅគុណនឹង450អីចឹងហើយកម្រិតពី14គីបឡើងទៅដល់20ជាងគីបគុណនឹងកម្រិតដូចជា500ជាងតបពីសល់ក្នុងអាចំណោម50គីបនឹងសល់ជាង10គីបហ្នឹងទើបគុណនឹង1010រៀលម្ដងតែសម្រាប់វិក័យប័ត្រថ្មីយើងឃើញថាការយកគុណហ្នឹងគឺ50គីបគឺយើងគុណនឹង1010រៀលនេះតែម្ដងតែអាហ្នឹងវាអាចជាមូលហេតុដែលធ្វើឲ្យការកើនឡើងតម្លៃទឹកនេះដែរអាដាមអានោះមិនមែនជាការកើនឡើងនៃតម្លៃទឹកទេតម្លៃទឹកគឺនៅតដែលជាតម្លៃទឹកគឺជាសេចក្តីប្រកាសរបស់ក្រសួងបាទតម្លៃទឹកគឺនៅតដែលប៉ុន្តែការគណនាការគណនានេះគឺយើងធ្វើការគណនាទៅតាមការអនុម័តរបស់ក្រមរដ្ឋាភិបាលដោយដែលគណនាដោយវិក័យប័ត្ររបស់ក្រមហ៊ុនដតីដោយការអ្នករកស៊ីដែលជាពិសេសមិនខុសគ្នាអ្វីពីវិក័យប័ត្រអគ្គិសនីទេបាទប្រើត្រឹមក្រោម50គីឡូវ៉ាត់ម៉ោងគិតប្រមាណចឹងទៅហើយលើស50គីឡូវ៉ាត់ម៉ោងគុណប៉ុន្មានខាងយើងខ្ញុំចឹងដូចគ្នាបាទលើសពី7ម៉ែត្រគីបចូល8ម៉ែត្រគីបគឺយើងគុណនឹង8ម៉ែត្រគីបនោះឯងបាទដែលនៅក្នុងនោះជាមធ្យមខ្ញុំចង់ជម្រាបជូនថាអ្នកដែលប្រើក្រោមណាដែលថាគ្រប់មិនគ្រប់នោះ3ម៉ែត្រគីបបាទ3ម៉ែត្រគីបនិង7ម៉ែត្រគីបសរុបទាំងអស់បាទសរុបទាំងអស់គឺមានប្រមាណជា 40% 40% នៃចំនួនអតិថិជនដែលប្រើរត់គាត់ទឹករបស់យើងមែនទេនៃចំនួនអតិថិជនយើងហៅថាប្រើប្រាស់ជីវភាពប្រចាំថ្ងៃជីវភាពប្រចាំថ្ងៃគឺ 40% 40% ទាំងអស់ហ្នឹងបាទគឺបានន័យថាគាត់ប្រើក្រោមគឺត្រឹមត្រូវតាមបរិមាណដែលគាត់បានប្រើដែលយើងក៏គិតដែរត្រឹម7ម៉ែត្រគីបហ្នឹងហើយបានន័យថាតម្លៃនោះគឺថោកជាងថ្លៃដើមថ្លៃដើមយើង970អញ្ចឹងក្នុង 100% នៃអតិថិជនប្រើប្រាស់ជីវភាពធម្មតាហ្នឹង40% ប្រើយើងលក់ថោកជាងថ្លៃដើមចុះមូលហេតុអ្វីបានយើងមិនប្រើអាមេគុណគុណនឹង3ដូចពីមុនយើងមិនងាកមកប្រើអាមេគុណដែលគុណនឹងមកកម្រិតស្តង់ដានេះវិញហើយដល់អាចយល់បញ្ហានេះតិចកិច្ចការងារហ្នឹងវាមានក្នុងការពិចារណាទៅលើការផ្ដល់នៅការផ្ដល់នឹងការឧបត្ថម្ភដូចខ្ញុំជំរាបជូនពីដំបូងអញ្ចឹងយើងមានការឧបត្ថម្ភរហូតដល់ទី1យើងលក់ថោកជាងថ្លៃដើមបាត់ទៅហើយពីព្រោះប្រកាសក្រសួងបានឲ្យយើងលក់ថាប្រកាសថាតម្លៃទឹកអាថោកជាងគេបំផុតគឺត្រូវលក់ស្មើថ្លៃដើមប៉ុន្តែរដ្ឋកោទឹកភ្នំពេញបានលក់ថោកជាងថ្លៃដើមមករួចបាត់ទៅហើយតែក្រឹមកម្រិត7គីបហ្នឹងក្នុងកម្រិតបាទក្រុមកម្រិត15ម៉ែត្រគីប15ម៉ែត្រគីពីព្រោះត្រឹម15ម៉ែត្រគីយើងលក់តែ770ឯងបាទអញ្ចឹងអ្នកដែលមានការប្រើប្រាស់រហូតដល់15ម៉ែត្រគីហ្នឹងក៏ប្រើច្រើនគូសម្បត្តិដែរបាទអាចស្ទឹងទៅគ្រប់សំរុំតែលើសពីហ្នឹងទៅទៀតយើងធ្វើការសិក្សាមើលថាពុំមែនប្រើធម្មតាដូច្នេះហើយបានជាការឧបត្ថម្ភការគិតក្នុងការឧបត្ថម្ភយើងឧបត្ថម្ភបាន
ដូចខ្ញុំបានបង្ហាញមកអញ្ចឹង 40% ដែលយើងឧបត្ថម្ភក្រោមថ្លៃដើមលក់ក្រោមថ្លៃដើមយើងមិនលក់ឲ្យស្មើថ្លៃដើមដោយប្រកាសក្រសួងផងដូច្នេះក្នុងការកណនីគឺយើងត្រូវតែមានការគិតគូរក្នុងការកែលម្អមកវិញបាទបើសិនជាយើងឧបត្ថម្ភលក់ថោកជាងថ្លៃដើមហើយយើងកាត់មួយកង់ជូនទៅទៀតអាហ្នឹងសឹងតែប្រើដោយពុំចាំចំពុំចាំបាច់បងប្រាប់ទៅហើយបាទនៅពេលនោះរដ្ឋកោទឹកមិនអាចឈរជើងបានទេបាទអញ្ចឹងបាទចុះតាក់ទងនៅចង្អល់ដែលគាត់ថាមុនគាត់ប្រើ2ខែគាត់អស់ច្រើនតែអស់តិចជាមួយខែបរិមាណវាយូរតែដល់ឥឡូវបរិមាណធម្មខែឬអាចដល់និយាយថាវាអាចសល់ថ្ងៃចូលក្នុងអាខែថ្មីហ្នឹងមួយខែកន្លះតែក៏មួយខែកន្លះក៏វាគួរតែអស់តិចជាងអា2ខែដែលគាត់ប្រើដែរអាចដល់មានការបញ្យល់អីលើបញ្ហានេះមានសំណួរមួយចំនួនក៏មានចម្លើយមួយចំនួនដែលគាត់មានសួរហ្នឹងយើងក៏បានគាត់ក៏បានអញ្ជើញមកដល់ផ្ទាល់ជាមួយយើងបាទក៏អញ្ជើញមកដល់ផ្ទាល់ជាមួយយើងយើងក៏បានឆ្លើយនឹងជួបជាមួយគាត់ហើយក៏បង្ហាញដែរបាទដែលនៅក្នុងនោះយើងបានអតិថិជនពុំមែនទាំងអស់គ្នាទេមួយចំនួនតូចទេផ្ទះគាត់ជួនកាលមានជាក់ស្ដែងពិនិត្យមើលទៅមានការលេចធ្លាយបាទអត់ហើយគាត់ឆ្ងល់ថាអីមួយខែហ្នឹងក៏មិនអស់ច្រើនដែរតាមពិតមួយខែហ្នឹងគឺរយៈពេលឲ្យគាត់មើលថ្ងៃហ្នឹងក៏ថាអូថ្ងៃចំនួនបូកចឹងហើយហើយដល់តែពិនិត្យមើលទៅទៀតប្រវត្តិនៃការប្រើប្រាស់ទឹករបស់គាត់មានអតិថិជនមួយចំនួនក៏ថាអូច្រើនណាស់ដល់តែទៅមើលប្រវត្តិប្រើប្រាស់របស់ទឹករបស់គាត់អស់ច្រើនជាងមុនជាងឥឡូវនឹងទៀតបាទតែដោយសារអីដោយសារតែយើងអាចខានមិនបានចេញពីខែច្បាប់មួយខែកន្លះអញ្ចឹងបានជាក្នុងដាច់ចន្លោះពីខែ5មកទល់នឹងខែ6ខែ7បានយើងចេញវិក័យប័ត្រមើលទៅឃើញហាក់ដូចជាអ្វីមួយដែលថ្មីប្លែកខ្លាំងបាទចង់សំណួរមួយទៀតចង់ឲ្យអាដាមយល់វាដូចជាសាបឯងក្នុងនេះតួវិក័យប័ត្រដែលក្រុមការងាររបស់យើងចោះទៅជួបជាពលហើយទទួលបានវិក័យប័ត្រហ្នឹង31មេត្រគីបការគាត់ប្រើ2ខែហើយដល់គាត់ប្រើអាខែអាវិក័យប័ត្រក្រោយដែលចេញតូចហ្នឹងក៏31មេត្រគីបដែរតែអាការប្រើ2ខែហ្នឹងតម្លៃគាត់អស់25,800រៀលដល់31មេត្រគីបអាក្រោយនេះវាអស់ទៅដល់38,000ជាងអាហ្នឹងមានវាយ៉ាងម៉េចវិញអាដាមមានដូចខ្ញុំជម្រាបជូនមិញអញ្ចឹងទី1នៅក្នុងយើងការកណនីដូចបានជម្រាបជូនមិញហ្នឹងណាបាទយើងបានធ្វើការកណនីទៅតាមលំដាប់ចូលដល់កម្រិតណាគឺយើងកណនីនៅក្នុងកម្រិតនោះក៏ដូចជាយើងធ្លាប់បានយើងទៅបានទៅផ្សព្វផ្សាយជាច្រើននៅតាមកន្លែងបាទនេះគឺជារបាយការណ៍ដែលយើងចោះទៅផ្សព្វផ្សាយហើយយើងទៅជួបប្រជាពលរដ្ឋផ្ទាល់សោះតែជូនគាត់នៅក្រុមកន្លែងដែលយើងទៅចុះទៅធ្វើការភាកច្រាស់អ្នកបានមកចូលរួមស្ដាប់គាត់មានចម្ងល់គាត់មានសួរអញ្ចឹងហើយក៏យើងឆ្លើយជូនគាត់ក៏បានស្ដាប់បានតែនៅមួយចំនួនទៀតដែលពុំទាន់បានជ្រាបអាហ្នឹងក៏សូមឲ្យការបកស្រាយយ៉ាងម៉េចដែរអាដាមជួយបកស្រាយយល់លក្ខណៈខ្លីៗឲ្យយកចំគោលដៅដែលគាត់អាចទទួលយកបានហ្មងលើចម្រួ2ខែព្រោះអស់តិចជាងមួយខែនឹងចំណុចមួយទៀតបរិមាណដែរអស់លុយខុសគ្នាជួយអាដាមជួយបញ្យល់ដែរ2ខែ2ខែអស់ដូចមួយខែគឺមិនមែនទេសូមឲ្យពិនិត្យនៅលើថ្ងៃវិក័យប័ត្រដូចខ្ញុំជម្រាបពីដំបូងអញ្ចឹងគឺពុំយើងគិតថារាល់ខែយើងចេញវិក័យប័ត្រនេះពុំមែនតែប្រើទឹកមួយខែទេអ្វីដែលយើងជម្រាបជូននេះគឺយើងនឹងចេញវិក័យប័ត្រទឹករាល់ខែបាទបាទដែលពីមុននោះយើងចេញ2ខែម្ដងមូលហេតុអីបានជាយើងចេញ2ខែម្ដងយើងចេញ2ខែម្ដងដោយសារតែទី1យើងភ្នាក់ងាររបស់យើងទៅកាត់កុងទ័រសិនម្នាក់ទេគាត់ទៅកាត់កុងទ័រសិនយកទៅណីមកកន្លែងសិនបាទចេញវិក័យប័ត្រឲ្យបង្កត់ទៅម្ដងទៀតយកអានឹងទៅជូនអញ្ចឹងក្នុងម្នាក់មួយខែគាត់វិលមិនជុំទេទៅជូនមិនតាន់ទេបាទដូច្នេះតែដល់ឥឡូវនេះគឺយើងមានឧបករណ៍យើងចោះទៅដល់កន្លែងដូច្នេះក្នុងម្នាក់ចំណាយពេលតែម្ដងទេទៅតែមួយជើងទេអញ្ចឹងគឺគាត់អាចជូនវិក័យប័ត្របាន
ដូច្នេះបានន័យថាវិក័យប័ត្រយើងអាចចេញរាល់ខែពុំមែនបានន័យថាប្រើប្រាស់ទឹករាល់មួយខែម្ដងទេណាវិក័យប័ត្រយើងចេញរាល់ខែពីមុនមក2ខែហ្នឹងបានដល់ឥឡូវយើងខែបាទគាត់ទៅកាត់មកហើយហើយបាទគាត់ទៅមកសាទៀតបាទឥឡូវយើងមានម៉ាស៊ីនហ្នឹងកាត់ព្រាមមើលព្រាមចេញព្រាមបាទបាទដោយសារហេតុអីទៀតពីក្នុងពេលដែលយើង2ខែបានយើងទៅកាត់ម្ដងយកមកម្ដងហ្នឹងធ្វើឲ្យមានការភ័ន្តច្រឡំនៅចុងឆ្នាំពីព្រោះយ៉ាងម៉េចអត់ការប្រើប្រាស់ទឹកខែ12ចុងឆ្នាំអូបាទខែ2ឆ្នាំក្រោយនោះបានចេញវិក័យប័ត្រជូនគាត់បានបាទអញ្ចឹងការប្រើប្រាស់វាមានការចិត្តភ័ន្តច្រឡំគិតអាប្រើប័ត្រ2ខែប័ត្រទៅហើយណាបាទអញ្ចឹងតែមកគិតលុយស្អាតតែដល់ពេលវិក័យប័ត្រខែវគ្គមួយទៀតទៅដល់ហីខែហ្នឹងខ្ញុំមិនសូវប្រើផងមិនក៏មានទឹកតែក្រាមការពិតវាចិត្ត4ខែនោះបាទបាទបាទវាក៏ប្រើប័ត្រយូរទៅហើយគាត់ថាខែហ្នឹងក៏មិនសូវនៅមែនទេខែខែហ្នឹងខ្ញុំចូលឆ្នាំតើមានប្រើទឹកណាតែតាមការពិតអាវិក័យប័ត្រដែលចេញចូលឆ្នាំហ្នឹងគឺចេញសំណុកខែ1ខែ2នោះទេបាទនៅត្រង់ហ្នឹងមានការលំបាកបាទអានេះក៏ជាចំណុចមួយដែលយើងត្រូវការធ្វើការពិចារណានិងចង់ជំនួយជូនដល់ប្រជាជនក៏បានជាផងដែរបាទហើយយើងចេញវិក័យប័ត្ររាល់ខែគឺយើងទៅនេះគឺចេញរាល់ខែតែក្នុងវិក័យប័ត្រនោះឃើញមានហើយពុំមែន30ថ្ងៃទេវាលើសពី30ថ្ងៃបាទបាទលើសពី30ថ្ងៃបាទខ្ញុំហាក់ដូចមិនទាន់យល់តកតងនឹងការបកស្រាយមួយចំនួនដោយតកតងអាសំណួរ2ហ្នឹងហាក់ដូចទៅអត់ទាន់យល់តើអាយដាមយល់ថាទទួលថាវាមិនឡើងទេឬក៏យ៉ាងម៉េចតកតងនឹងតម្លៃហ្នឹងការប្រើប្រាស់ប្រហែលដែរហើយដូចតកតងប្រាក់ហ្នឹងតម្លៃទឹកអត់ឡើងតម្លៃទឹកគឺយើងលក់ទៅតាមហ្នឹងដល់កម្រិតណាគឺយើងគុណអញ្ចឹងបាទដល់15ម៉ែត្រទៀតយើងគុណ15ម៉ែត្រវាអាចបញ្ហាដែលប្រជាពលរដ្ឋកំពុងឆ្ងល់អាចបញ្ហាដោយសារការកណនីរបស់យើងហ្នឹងបាទដោយសារកណនីហ្នឹងឯងដែរគាត់ថាពីមុនយើងគុណនឹង3ឥឡូវយើងក៏គុណទើបតម្លៃវាឡើងឬយ៉ាងម៉េចអាចផងហ្នឹងឯដំគុណនឹងទើបមុនយើងយកដូចជាខ្ញុំជម្រាបឯដំមុនហ្នឹងយើងយក50គីបគឺយើងគុណ3កម្រិត10គីបជាងម្ដង10គីបជាងម្ដងទៀតអសល់ប្រហែលបានគុណដល់1100បាទបាទដល់ឥឡូវយើងយកគុណនឹងម្ដងអញ្ចឹងមូលហេតុវាអាចត្រង់ចំណុចហ្នឹងបានធ្វើឲ្យការកើនឡើងអាតម្លៃដែលគាត់ប្រើប្រាស់ហងៃលើពីមុនអាចត្រង់ចំណុចហ្នឹងទេអាដាមបើយើងថាការកើនប្រឡងនៃការតម្លៃនៃការប្រើប្រាស់អាហ្នឹងយើងអាចនិយាយយ៉ាងចឹងបានប៉ុន្តែបើនិយាយពីតម្លៃទឹកគឺយើងអត់មានការប្រែឡើងទេខ្ញុំទូស្គាល់ថាតម្លៃទឹកអត់ឡើងតែវាអាចមកពីកត្តាមកពីការគុណមកពីចន្លោះត្រង់ហ្នឹងបាទចន្លោះតែវាចន្លោះតើជាដំណោះស្រាយយើងនឹងមានជាដំណោះស្រាយជូនគាត់ទៅពេលក្រោយទៀតដើម្បីកុំឲ្យគាត់ថាវាការកើនឡើងត្រង់ចំណុចហ្នឹងយើងអាចជាដំណោះស្រាយទៅពេលក្រោយជាដំណោះស្រាយគឺជាការសម្រេចមួយរបស់ក្រុមប្រឹក្សាភិបាលដែលយើងថាត្រូវតែគណនាដូចក្រុមហ៊ុនដតីដូចអ្នកដតីដូចអគិសនីកម្ពុជាដែលកណនីអញ្ចឹងយើងមិនអាចចាក់នេះឲ្យខុសគេបានទេយើងមិនអាចងាកទៅចាប់ទៅធ្វើអាការកណនី3កម្រិតដូចមុនទេអញ្ចឹងគឺយើងជំរឿយកតែការគុណគុណមួយកម្រិតនេះតែម្ដងបាទដូចខ្ញុំជំរាបពីដំបូងអញ្ចឹងយើងគុណត្រឹមមួយកម្រិតហ្នឹងគឺយើងនៅលក់ទឹកជូនអ្នកប្រជាពលរដ្ឋធម្មតាហ្នឹងអ្នកប្រើប្រាស់ធម្មតាពី15ម៉ែត្រទៀតចុះក្រោមហ្នឹងគឺ40%បាទ40%ថោកជាងថ្លៃដើមចឹងសល់60ហ្នឹងគឺអ្នកនៅលើបាទលើនៅលើសល់60ហ្នឹងគឺលើពីការប្រើអ្នកដែលលើ60ហ្នឹងមានប្រហែល 60% បាទត្រឹម 1100 មាន 48% បាទពីចាននៅត្រឹម 1100 ដែលលើពីតម្លៃថ្លៃដើមយើងបន្តិច970ហ្នឹងបាទអរគុណចង់ឲ្យអាដាមមានចិត្តការពារនេះក៏ដូចជាការបញ្យលអីចុងក្រោយសម្រាប់សាធារណជនកុំឲ្យគាត់មានការឆ្ងល់បញ្ហានេះទីទុតបាទជាសំណូមពររបស់យើងខ្ញុំហ្នឹងគឺសូមឲ្យអតិថិជនបាទតែជនរបស់រដ្ឋកោតទឹកស្រែកំពុញបើមានចម្ងល់នៅលើវិក័យប័ត្រទឹកពីព្រោះវិក័យប័ត្រទឹកចេញពីរដ្ឋកោតទឹកភ្នំពេញបាទជាអតិជនផ្ទាល់របស់រដ្ឋកោតទឹកភ្នំពេញប្រសិនបើគាត់មានចម្ងល់នៅលើវិក័យប័ត្រគាត់សូមអញ្ជើញមកតាក់ទងដល់រដ្ឋកោតទឹកភ្នំពេញពេលណាក៏បានយើងនឹងបំភ្លឺជូននៅរាល់ម៉ោងធ្វើការ
ហើយជាពិសេសទៅទៀតហ្នឹងគឺគាត់អាចចូលទៅក្នុងเพจរបស់រដ្ឋកោតទឹកស្វ័យក្រុមពេញបាទសួរនៅក្នុងเพจយើងក៏បានដែរយើងក៏ឆ្លើយជូនទៅតាមเพจប៉ុន្តែដើម្បីឲ្យគាត់ជ្រាបបានច្បាស់ហ្នឹងគួរតែបើឆ្ងល់ខ្លាំងហ្នឹងគួរតែអញ្ជើញមកដល់អង្គភាពតាមដងបាទបើសិនបើយើងអ្នកផលិតវិក័យប័ត្រជូនទៅគាត់ហើយគាត់ឆ្ងល់វិក័យប័ត្រហ្នឹងគាត់មិនមកសួរយើងនៅជាអ្នកផលិតវិក័យប័ត្រគាត់ទៅសួរអ្នកណាផ្សេងអ្នកផ្សេងអត់ដឹងអីផងក៏មិនដឹងគាត់ឆ្លើយថាម៉េចដែរដូច្នេះសូមអញ្ជើញផ្ទាល់មកដល់អង្គភាពយើងខ្ញុំមានភ្នាក់ងារឬក៏មានអ្នកជំនាញនឹងជំរាបជូនតើវាខុសទាស់នៅត្រង់ណាតើវាលើសខ្វះនៅត្រង់ណាបាទមានបញ្ហាអីយើងខ្ញុំត្រូវដោះស្រាយជូនជាមួយគ្នាបាទអានេះសំណុំពរត្រង់ហ្នឹងដើម្បីឲ្យបានជៀបគ្រប់គ្នាបាទអរគុណឯកឧត្តមចំពោះការផ្ដល់ពេលវេលាជាមួយក្រុមការងាររបស់យើងតាក់ទងទៅចំណងមួយចំនួនរបស់បងប្អូនប្រជាពលរដ្ឋលើបញ្ហាការប្រើប្រាស់ទឹករបស់រដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញបាទអរគុណឯកឧត្តមបាទអរគុណប្រិយមិត្តទស្សនិកជនជាទីគោរពនៅពេលនេះកិច្ចសម្ភាសរបស់ខ្ញុំបាទជាមួយនឹងឯកឧត្តមសឹមសិទ្ធាដែលជាអគ្គនាយករដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញលើបញ្ហាចំណងមួយចំនួនរបស់បងប្អូនប្រជាពលរដ្ឋតាក់ទងទៅនឹងការប្រើប្រាស់ទឹកបានបញ្ចប់ហើយបើសិនជាមានចំណងឬបញ្ហាអ្វីតាក់ទងទៀតអាចទូរស័ព្ទឬក៏ផ្ញើសារមកក្រុមការងាររបស់យើងដើម្បីជម្រាបសួរទៅឯកឧត្តមជាបន្តទៀតនៅពេលក្រោយបើសិនជាអាចបាទអរគុណនៅពេលនេះខ្ញុំបាទកញ្ញាមទ្ធិនិងក្រុមការងារសូមជម្រាបលាបាទ